ជាស អសអអ្នកតាលាជាធំអីហ្នឹងគឺយើងកាត់ទៅតាមរបស់ហើយនឹងខ្សែសក់របស់បងប្អូនទាំងអស់គ្នាហ្នឹងណាហើយមុននឹងកាត់សក់គឺអ្នកខ្ញុំដល់ណាថាតើអូយើងកាត់ទៅមុនអីខ្សែសក់នេះកាត់មិនកាត់មិនគឺអ្នកខ្ញុំខ្លាំងណាស់តែមុនខ្សែសក់បែបនេះខ្សែធំហើយអារងបែបនេះគឺខ្ញុំទាឲ្យបងប្អូនទាំងអស់គ្នាមកកាត់សក់ទៀតចឹងចឹងអីហ្នឹងគឺស្អាតខ្លាំងណាស់បងប្អូនអរគ្នាអឺឲ្យប្រភេទខ្លីៗគឺមកសក់ខ្សែសក់បែបនេះគឺអត់ចាយលុយបងចឹងណាបងប្អូនមើលវីដេអូនេះហើយកុំភ្លេចគុំពីលេខក៏ដូចជាវីដេអូឲ្យខ្ញុំមួយខ្ញុំមកអានេះគឺជនចាស់របស់អ្នកគ្រូសិតម្ដាយរបស់ខ្ញុំមកណាបងប្អូនទាំងអស់គ្នាហើយដល់ទស្សនាអ្នកគ្រូគាត់ខ្លួនឯងគាត់ទឹកហើយគាត់ម្ដាយគាត់តែខ្លួនដែរហើយមកម្ដាយគាត់រៀបពណ៌ដល់សោខ្មៅមកធ្វើសេវាកម្មកាត់សក់ច្រើនបងប្អូនទាំងអស់គ្នាហើយកូនណាដែលចិត្តបានតែនេះណាបងប្អូនឃើញឯកូនសក់របស់គាត់ទៅគឺទៅចាប់ជាប់មែនតើបងប្អូនទាំងអស់គ្នាប៉ុន្តែលេខសឡនតែបងប្អូនតាមដល់សោខ្មៅគឺថាចារៀបពណ៌ជូនគាត់គឺថាចេញមកសក់ទៅរបស់គាត់ណាសម្រាប់ចប់សម្រាប់ អេហូបឡៅចូលផ្ទះយាយបាត់ហើយ អីមិនសក់អីទេបងប្អូនទាំងអស់គ្នាគ្រាន់តែថាខ្ញុំធ្វើថាតែចាយាយនេះបងប្អូនទៅជាស្ដែងនឹងខ្សែសក់មកតាំងហើយចូលមកមីទី2បងប្អូនទាំងអស់គ្នានិយាយទៅនេះគឺដោះសោផ្នែកគ្នាហើយពណ៌សម្លាបងប្អូនជួយในការកាត់សក់បងទៀតហើយទីបញ្ហាទៀតថាបងប្អូនទាំងអស់គ្នាមកពេលនេះសឡនក្នុងការកាត់សក់ថាអត់ จะบอกนะไปนะ បញ្ហានេះគឺ លឺក៏ទាអាំងទាអាំងមិនលឺចេកអាំងណា ជឿមកម៉ែចង់ហូបទីអាំងមែនអឺ តែចឹងមិនថាឆាំដល់ផ្ទះ ឆែកឆាំឆាំដល់ផ្ទះ តអង្គុយយូរខឹងគេថាគេអញចង់ស៊ីចេកអាំងហើយថាចាំដល់ផ្ទះចាំឲ្យស៊ី សុខចិត្តជីអាំង អេអ្នកម្ដាយអត់ទេជាក់ទៀតនៅតែខ្ញុំនៅលឺទាអាំង កម្មវិធីភូមិខ្ញុំប៉ុន្តែដល់ពេលមើលដៃខ្ញុំគាត់ថា សួរម៉ែចង់ហូបទាអាំងមែនហើយយើងមិនជាក់ចឹងហើយគាត់អឺទៀតបើគាត់ថាមិនមែនទេទៅអាហ្នឹងយើងនេះ ធ្វើកញ្ចក់65ដុល្លារនេះយកមកធ្វើខ្លួនឯងគឺស្រួលមែនតើហើយអាចតបានលើសពី100ដងទៀតបងអូនចឹងគិតមើលមួយយើងធ្វើកញ្ចក់តែ100ដងឯណាមកដងគឺធ្វើអស់តែសតចុច ត្រូវ គឺជាមួយរៀលទៀតហើយមិនត្រឹមតែសល់លុយណាក៏សល់ពេលវេលាដែរបងអូនធ្វើខ្លួនឯងចេះគឺថាលឿនសាហាវបងអត់ចាំបាច់ចាំជាងយូរណាហើយគឺខ្ញុំចេះធ្វើកញ្ចក់ចេះកុំថាចេះណាបងអូនគឺអត់ចេះទេគឺធ្វើលើកទី1ហ្មងដោយសារតែសម័យឥឡូវគឺអត់ពិបាកទេតែចាំបាច់មានគ្រូទេបងអូនគ្រាន់តែមើលទៅតាម YouTube ឬក៏ TikTok research បន្តិចគឺចេញពីរបៀបធ្វើកញ្ចក់មកកណ្ដោតែបើសិនជាថាអត់ចេះអីមកខ្ញុំប្រាប់នេះទៅខ្ញុំដឹងខ្លះខ្លះពីខ្ញុំមើល YouTube នេះបន្ទាប់ពីយើងតកញ្ចក់ហើយគឺយើងលាបទឹកខ្ជិលមកបងអូនដើម្បីយើងខ្ជិលជាមួយនឹងបងអូនចានិយាយទៅបងអូនលាបវាឲ្យសក់ដៃចឹងហើយដាក់អាំងមួយនាទីទៅបន្ទាប់ពីយើងដាក់អាំងរួចហើយគឺយើងចាប់ផ្ដើមលាបជែលហ្មងហើយបងអូនស្រឡាញ់ជែលពណ៌អីគឺលាបពណ៌ហ្នឹងទៅហើយសម្រាប់កញ្ចក់ពេលនេះគឺមាន24ពណ៌ហ្នឹងហើយហើយខ្ញុំសម្រាប់ចិត្តថាលាបពណ៌ឲ្យក៏ផ្អែមទៅគឺបែបប្រោតស្អាតមែនតើហ្មងហើយសម្រាប់ការលាបគឺខ្ញុំប្រើពីរដងបងអូនពេលនេះលាបហើយអត់គឺខ្ញុំដាក់ចូលម៉ាស៊ីនអាំងតមកទៀតគឺខ្ញុំបន្តទៅដាក់ចូលម៉ាស៊ីនអាំងទៀតយើងដាក់ធំ ខ្ញុំទៅដល់ផ្ទះមើលមកគេវិញទៀតហ៎មកគេនៅវត្តអឺតព្រះហ៎ អូញ៉ាំដល់នៅ មកយើ វត្តព្រះ វត្តព្រះ ព្រះលិចផ្ទះកើត ព្រះ ព្រះហើយជាកើតដែរដូចជាកើតវត្តហ្នឹងនេះកើតវត្តហ្នឹងលិចវត្តហ្នឹង វត្តព្រះលិចវត្តព្រះកើត ព្រះហើយ ព្រះដល់ចៅ ខ្ញុំមិនសូវស្គាល់ដែរ ផ្ទះអឺថាជាប់បងវត្តអូនទៅតែផ្ទះមកខាងបងវត្ត គឺផ្ទះម៉ែដូចជាកើតវត្តហ្នឹងនេះ ខ្ញុំសង្ស័យផ្ទះបងវត្តតែខែពីកូនហ្នឹងនៅអត់ទៅវត្តហ្នឹងនៅ ម៉ែមេអាពូភាលោទូរស័ព្ទដើមការនោះ ហ្នឹងហើយវត្ត សារតែមកខ្ញុំដែរទៅមកគេអត់ថាតាំងទៅដល់ផ្ទះមកម៉ានេះវិញមានសារតែបើប្រពន្ធខ្ញុំចេញទៅធ្វើការមិនទៅហេថ្ងៃហ្នឹងអាទិត្យចេញខ្ញុំច្រឡំថាគាត់ចេញមក6នឹងញ៉ាំទៅដាក់គោទៀតនេះពងអារម្មណ៍អារម្មណ៍គាត់ថាដឹងទៅតាន់មកគោអត់ទេ នេះបាន អីចូលដែរ តែឡៃឆ្លងបានតិច ចងនៅក្រោយផ្ទះហ្នឹង សោជិះមកបាន នេះម៉ោង4ហ្នឹងណាថ្ងៃអាទិត្យឯងអាយនេះផ្លេចហ៎ Are you all about sweet snacks? Then you've got to check out this clip. ឡូឡូ Like these treats is just awesome. ដល់ណាហើយនេះជួបពុកហ៎ Not sure what they are, but I want to ចៅ try ពួកឯង them so badly. ចៅណា ចៅ ឡូ Are you all about sweet ណា snacks? Then you've got to គេហ្នឹង នេះហ្នឹង ណាគេ អូនតែដឹងអូនណា អូដល់ដល់តាមដល់ហើយដល់តាមដល់ហើយដល់ផ្លូវ41ហើយអូអញទៅជាតាមវិញ ឲ្យយាយមួយយាយទីននេះ គោះមកដល់ផ្លូវ41ហើយចិត្តដល់ផ្ទះហើយម៉ោងទៀតដល់បានហើយយ៉ា ចម្រិតដងហើយណា នេះ ដល់ពេលគេលើ វាចិត្តនិយាយវាច្រើនទៅមកបងឥឡូវនេះអត់និយាយទេ កុំឯងទៅគិតអី ឆ្ងល់វាដល់ហើយ បើក្មួយខ្ញុំកូនសៀមណាទៅជួបវាផ្ទាល់អត់និយាយហ្មងសួរមួយឆ្លើយមួយតែបើថាតាមទូរស័ព្ទវិញណាជិលឆ្លើយវានិយាយនិយាយនិយាយទៅដល់ពេលជួបផ្ទាល់អត់មិនខ្ចីនិយាយសួរវាវាឆ្លើយអត់សួរអត់ តូចតូចស្អាតស្អាតទិញយកមកសួរវាទៅវាថាអើមកទិញឲ្យអ៊ំនេះហើយចាំមានអរគុណអ៊ំនេះហ៎ថាអរគុណអ៊ំនេះវាទៅថា ហេផ្លៃអាងាគេថាទៅគេធ្វើតកងវិញហប់មិនមិនខ្ញុំហៅឡានស្រួលទៅមុននឹងឯងជីផ្ទះ ដាក់ណា មុន បើមិនមិនចេញណាមួយដែរនេះគ្រប់គ្នាតាណា អថ្ងៃបើមិនជីឡានស្រួលជីឡានស្រួលទៅផ្ទះមុន បានដល់ ដូចថាបងបងឯងរាហ្នឹងខ្ញុំបើកម្ដងដល់ពេលហ្នឹងធ្វើផ្លាប់បាច់ហើយចាធំនេះអីគេហើយចាតូចនេះអីគេហើយចាចង្អុយនេះអីគេមុនបើមុនបើសួរសិន មកវ៉ាវបងពុនតខានយកខ្ញុំមករះដល់ហើយ ដល់ពេលអាមីនោះនេះកាន់អានេះកាន់អាពីរអានេះទៅចិត្ត អោហាហ្នឹងទៅអាដាច់ចំមក មុនតខានបើកទីត្រឹងហ្នឹងឯងមុន ណាទៅមកដល់ជាមួយវាផង នេះច្រឡំចូលគាត់ឯងពុនតខានហៅជាកុំជា អូនេះបននេះផ្ទះយាយនេះហីធ្វើផ្លូវឡើងស្អាតហើយនេះបាទ គាត់ចេះរត់ដីថ្ងៃម្លងម្លង តែនិយាយវាឡោមពីអីឡោមវាវត្តអី ដូចមានទេ ឥឡូវនេះគេថ្លៃឡោមវា អូធ្វើហើយអា មានឡោមវា គាត់មិនមករត់ដីបានឆ្ងាយមែន ពេទ្យ ដីបានឆ្ងាយនេះវារត់ធំទៅ ដីធូធំណាដីគាត់ឡើងប៉ុណ្ណាណីហ៎ ឆ្ងាយឆ្ងាយពីរ ឆ្ងាយដល់ថ្ងៃចេញមើលពីណោះវាផុត នឹងថ្ងៃមក ផុតច្រមុះផុតមាត់ដែរណា គាត់នឹងខិនហ្នឹងនឹកឃើញថាហូបបាយលងឆាននេះហើយមកជួបអូនអូនជូនទៅផ្ទះថ្ងៃនេះវាគាត់លមកសួរទៅថាអូនមកបាត់ហើយគេផ្ទះថ្ងៃវាណែណាទៅតែយូរប៉ុណ្ណាវាជិះអត់នៅ ជួយស្អាត ច កើតកើតហ្មង ក្រាមទៅ រៀងរៀង បងថ្ងៃសិលមុនញ៉ាំប្រកេតអានអត់រួយឯនឹងពេលតិចនោះដឹងណាមើលអត់ស្គាល់ទេឥឡូវអត់ភ្នែកទេអត់ ហើយថាជួលឲ្យក្រៀងពេកតែឲ្យដាក់លោកតាលីទៅអញដាក់លោករងដាក់លោកមើលឲ្យស្គាល់ អំបែ ចេះថាបញ្ហាចកេះឆ្អឹងខ្នងហ្នឹង ហើយកែខ្នងទេអញ្ចឹងថប់វាមិនលន់លោក អត់ទេអឺពូជីកង់មិញគាត់យកអីរឹប អឺបានតែណា ហ្នឹងតែបញ្ហាឆ្អឹងចកេះឆ្អឹងអី ណាក់រើឡើយ ដូចអឺជឿនហ្នឹងណាជឿនគេឲ្យរឹបអាហ្នឹងឲ្យដឹងរឹបអត់រាល់ថ្ងៃហ្នឹង រឹបស្អីគេពីវិហារតោះទៅរឹបដងហ្នឹង គេរឹបមិនមែនរឹបឲ្យជាទេប៉ុន្តែគេរឹប បើសិលមិញហ្នឹងសិលមិញសិលមិញចឹងឯងមកអង្គុយផ្ទះខ្ញុំអង្គុយផ្ទះខ្ញុំពីតៃ នៅ ស្រេច បងនៅ ឯងដល់តៃស្រេចថាមកចេះយាយយ៉ាអត់មែនណាដឹកគោឯណាយាយតែពេលបញ្ញាក៏ឆ្លើយជឿនៅតែដឹកគោមែន តែពួនហ្នឹងបុកជាងហួរ ជឿនៅដឹកគោមែនតែហ្នឹងបញ្ញាជួយហ្នឹងក៏ថាមកចេះបងតៃនៅនឹងជួយដឹកវា វាគោហ្នឹង ថាបងអា បាទឲ្យតែដាក់គូខ្សែប្រវែងហ្នឹងវាបន្លាយ បើដួលសារនេះទៀតណាគាត់លែងលបើកហ្នឹងខ្ញុំប្រាប់ពិសេសគេ អូនេះអីវត្តហ្នឹងអី នេះនេះ គាត់ចូលទៅឆ្ងាយ មកទេសិនមិនគាត់មកអង្គុយផ្ទះខ្ញុំណាតែគេស្រីប្រាប់យាយយាមានណាដឹកគោណាយាយអាបញ្ញាសួរអ៊ំអ៊ំជឿនៅតែដឹកគោមែនមកតែវាជួយដឹកបានជួយដឹកក្រែមថាបងឯងបើដួលសារនេះទៀតណាបងឯងគាត់លែងលបើកហ្នឹងខ្ញុំប្រាប់ ដល់គាត់បានទៅដឹកគោទៀតទៅទៅ អត់ណាដឹក អូអត់អត់ទេ ហើយខ្ញុំថាប៉ិនវិត័យវាចេះដឹកបាយឲ្យវាដឹកទៅតែអត់ កូនមិនដែលប្រើដឹកនោះ ខ្ញុំថា ខ្សែគូណែវាបន្លាយនោះហើយគាត់គោដើរ បងឯង តៃរត់ បើដួលសារនេះទៀតណាបាច់ជើងគុំគួរហ្នឹងខ្ញុំប្រាប់ ឯងមិនសិន ធ្វើខ្លាំង គាត់មិនស្រែកប្រាសាយ ទៅជឿជអាច់មិញ អត់អត់នៅទៅគាត់ក្រៅហ៎ទៅចូលឆ្លងគាត់និយាយឆននោះគាត់អត់សល់វាស្រែកឲ្យតាចាំចុះមកឯងគោបបាបបាមិនទៅណាទៅទៅ ណាតែគាត់ហ្នឹងបើកុំធ្វើគេធ្វើហើយ គុំនិយាយ ឥឡូវមកហឹកគាត់នេះមកហឹកគាត់ដែលដែលគាត់អត់ទៅជួយធ្វើនោះគាត់អត់សូវធ្វើអត់ហើយតែ គេគឺឲ្យទៅធ្វើណាតែគាត់ចា ណាតែគាត់ធ្វើឲ្យតែ ណាត់គេជេរកូនក៏ធ្វើទៅរៀងឆ្ងាត់ដែរយល់អត់ពេលតែជួយទៅវាឆ្ងាត់ណាហើយបើអត់ហ្នឹងវាជេរកូន ធ្វើកើតមិនចឹងហ่ะ បាទ ចាំបើយើងអត់ធ្វើអត់កើតផងយើងខំទៅប្រឹងអីគេ ធ្វើអាកាសយើងប្រឹងប្រឹងទាំងញញមិញកាក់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  មិនកើតហើយធ្វើមិនធ្វើទៅ ឡើងកង់ពេកយាយយាយយាយអត់មានណាដឹកគោឯណា តាណាងអត់ថែមគ្រឿងទេ អាបញ្ញាធ្វើជឿតែដឹកគោមែនខ្ញុំថាបងបើគោទាញដួលបងឯងសារហ្នឹងទៀតណាបងឯងគោះលែងលបែកដែរណាខ្ញុំប្រាប់បងជឿដួលល្អមើលណាអាឡិចផ្ទះណាបាំងថ្មជើងគាត់អត់បាក់ណា តែម្សិលមិញទៅវត្តស្រួលទៅអីហ្នឹងអូនមានណាគ្នាអត់ទេដើរត្រង់អី គាត់អត់អីទេបែចង់និយាយថាពេទ្យគេអត់ឲ្យយើងដើរពេកគាត់ដើរកាត់តែពេទ្យអត់ឲ្យដើរអត់ឲ្យជួយច្រើនអត់ឲ្យដើរច្រើន ណាគាត់ថាដើរ គេឲ្យដើរបន្តិចអង្គុយបន្តិចដេកបន្តិច ណាភាកច្រើនគឺគេអត់ឲ្យអង្គុយច្រើនអត់ឲ្យដេកអង្គុយដើរច្រើនពិសោះគាត់ឆ្ងាញ់ហើយគាត់បើថាអង្គុយធ្វើគ្រឿងទល់តា មែន ហើយ ទេ លុបបានគាត់ យាយគាត់ពុកឆ្អឹងតាគៀកនោះតែគាត់អង្គុយច្រើនទៅខ្លាចវាប្រេះ ហ្នឹងគេអត់ឲ្យអង្គុយច្រើនអត់ឲ្យដើរច្រើន ហើយតែប្រេះទៅវាប្រោក ហ្នឹងហើយថាថាចាល់មិនថាបើដឹកគោគោអូសដួលបងឯងអត់មានថ្ងៃគោះឡើងទេហ្នឹងខ្ញុំប្រាប់ ពេទ្យគោះឡើងហើយហើយពេទ្យគោះឡើង អត់ពេទ្យទេតតដនណាដួលឡើងតដនគោះហើយ តដនខ្លាចរបស់ចំណី ដល់ឯងពោះគេមក ហេអញប្រាប់គាត់ ដល់ឯងពោះ កុំធ្វើខ្លាំងគោវាណាមិនដឹកវាដឹងរបស់វាហើយ ខ្ញុំចេះប្រាប់ហ្នឹងថាកុំធ្វើអីណាបងបងឯងកុំធ្វើកូនធ្វើមិនកើតអីទៅ គោអូដួលកន្លែងព្រឺស្រែវិញនេះមិនសាដីបង្កុយមិនសាខ្ញុំអត់ដែរហ៊ានមាត់ទេហើពីគង់ហើមិនអស់ហើយដល់ពេលហ្នឹងខ្ញុំក៏បើ5 9 5 9ថ្ងៃទុកដួលចោលទៅអញដល់ពេលហ្នឹងក៏អាចារ្យលូអូសាទៀត ប្រាប់ ថា អាសល់វាថាលក់ដែរតែក៏វាចាំមើលគោវាវា អត់ហើមទេដាក់បាន4ដងហើយហ្នឹងឥឡូវ ទេវាចាំមើលគ្រប់ខែសិនពួកអីដាក់សារ៉េវាដូចវានេះដែរណា ចេះថាតែថាលក់ចោលទៅអសល់ឯងកុំទុកយកកម្មយកជាមួយម៉ែឯង ហើយគាត់ធម្មតាគាត់ល្ពើដៃតែពេលឃើញគង់ហាលក្តៅហាលអីគាត់ចេះទើប ដល់វាមិញហ្នឹងហ่ะនោះហ្នឹងឯង ខ្ញុំចេះថាទៅគាត់ខឹងខឹងទៅខ្ញុំចេះថា អេប្រាប់ឲ្យល្អប្រាប់ ណាអ៊ំជឿនឯងអ៊ំអ៊ំឯងធ្វើអីមិនកើតក៏អ៊ំឯងនៅចង្អុលប្រាប់កូនហ្នឹងឯងចេះមួយចេះពីរកើតទៅបើអ៊ំឯងមិនមិនទៅកូនអត់ទេណាណាត់ថ្ងៃនេះគេគេគេច្រើនណាស់ពុនអត់គេអត់ស្គាល់ទេវាវល់ដីពុនគេដាច់ទេ ណែមិនពាក់ច្រើនថ្ងៃងួនហ្នឹងតែច្រើនច្រើនហើយ ពុនអត់សិនគេអត់ទេគេមានពាក់ណាមរៀលទេ មែនទេរាល់ថ្ងៃកូនចៅយាជឿនអាសល់គ្រាន់តែគេអ៊ំ តែវាមានពាក់អីគេវាពាក់គេតិចតួចហ្នឹងមីងួនវាពាក់មានដីពីរបីកន្លែងមកមែននេះអត់មានទេណា ហើយវាតឹម ង៉ែតជាពាក់គេហើយបងបងប្តីហ្នឹងជាពាក់រត់បងឲ្យប្តីរត់ខែទៀត អត់ទេងាត់គេរត់បាន ចារត់បានហើយបាទ អេង៉ែត យកលុយឡាយផ្ទះមកការហ្នឹងមិនណាអសូនីយកលុយរត់ហើយរងថ្ងៃមិនអសូនីក៏បងណាស់ហ្នឹងគ្នាប្រហែលមិនស្រួលទេណាចាំថាបងឯងគិតទៅកូនឡៃហ្នឹងអាសានគេមិនខ្វល់ទេនេះរងថ្ងៃនេះគេរងរងថ្ងៃចូលលុយចូលរងថ្ងៃ អាហ្នឹងកូនផ្សារនេះមកចង់ស្រែឲ្យឡើងជើងវាថា មែនទេចង់និយាយអាសល់វាធូហ្នឹងធូវាមិនមែនមានលុយសបោជាងពួកនោះទេប៉ុន្តែវាអត់ជាពាក់ធនាគារអញ្ចឹងវាធូហើយ ហើយមិនខ្វល់ដល់ថ្ងៃបងឲ្យពួកហ្នឹង ធូជាងគេលុយវារើប្រហែលគឺសល់ប៉ុណ្ណឹងអញ្ចឹងណាហើយតរើបានទៅណោះបោះឲ្យទៅខាងទលេខ្លះ ថ្ងៃចៅក៏លុបលើជាងគេគេអាសាលុបលើចែកដីចែកអីដល់ហើយរស់ស៊ីដីហ្នឹងបោះសាលទៀតចែកអាសាលធំជាងកូនស្រីស្រីហើយឲ្យអាសាលលេខ្លួនទៀត កន្លែងនោះមើលណា វាអត់មានឡៃវាល ចាំអត់ពេលយល់ហើយកាន់ដល់ពេលយល់ឡោះរត់នេះណា ចង់រើកន្លែងវាលខ្ញុំអឺអឺមួយដែរដូចឈឺជូនហើយឈឺបាត់ជើងហើយវាអត់មានណា តែកាន់ហើយវិញនេះមិនទៅផ្ទះនេះណា តចេញផុតផ្ទះណូទៅដល់នេះមើលខ្ញុំរើឈប់ឡើងលវងលវងសិតដើមផ្នោត លវងលវើយ ដល់ឈប់មកហឹងតែតមុខទៀត និយាយឆនសូត្រធွာសូត្រធွာតែដាក់ញឹមមុខប្រឹមប្រៃបាក់ខ្លួន ចាំគាត់រៀនគាត់ណាគាត់គាត់លឹកទៅថានឹង ដាក់ដាក់ក្បាលឡើងដាក់ដៃ អាពឹកអានិយាយថាចេះនិយាយតាមខទៅគេគេដូចថាយកគាត់ទៅនេះទៅដូចថាឲ្យពមៀនអីចឹងណាទៅពមៀនចឹងណាឲ្យទៅធ្វើជាខតំបានឯណានោះ អូទៅជួបគ្នាគាត់ណង ចា ផ្ទះតាម៉ាន អូតើតើខនេះយេម៉ាន់ផងភ័យគេលុកដី ហើយណែជួបពីសឿនហើយថាផ្ទះតាម៉ាន់ហ្នឹងចៀតពេកតាម៉ាន់ដេញមកវិញតា នៅអត់កើតតែ អានៅអត់កើតចៀត គាត់តែអានណាក់គ្រូ ហើយសិតអាសនៈគាត់ហ៎ហើយបើហ្នឹងកុំបានតែម៉ាន់គាត់ដេញមកបើអត់ដេញមកមិន ទៅសបាយហ្នឹងហ่ะ ថាអូបើឲ្យហ៊ានចូលនោះដុតចេញសាវិញអែតាម៉ានដេញអត់មើលនោះដុតម៉ត់ដល់ គាត់នោះឡើងសបាយមួយតាម៉ាន់ ដល់ម៉ានផងអបាចិត្តដល់គេដេញទៅដល់ណាចេះដល់អូវិញដំណាំនេះប្តីគេហួតហែងគេដាំណាំល្អប្រកាច់ប្រកាច់ ខ្ញុំអត់ទៅបងអើយពីទី1ទី2បានទៅទី3ចូលរៀនចាំនេះបែប ចាំឲ្យវាទៅធ្វើឲ្យវាទៅ ហើយខ្ញុំនឹកភ្លេចមែនតាសាល់មិញអូនឯងមិនទៅអញចាំព្រឹកឡើង ផ្ទះគេទៀតផ្ទះក្រោយ ចាប់យូរទៅក្រោយចាប់គូទៅក្រោយអើ អញវាឈឺបាត់ជើងអញរើកន្លែងទលាយទេអញស្រួលឡើងបើអញឡើង ឡើងទៅត្រៀម ចង់ទល់ក៏តូនគូដែរតាំងព្រឹកមកហើយរើទៅទឹកអត់ហើយទៅដល់កន្លែងនោះថាចូលទៅទឹកខ្ញុំភ្លេចទៀតណាឡៃមើលគេងូតទឹកខ្ចីខ្ចីភ្លេច នឹងមួយទឹកណាកឆៃ តែគួយយូរបងចុះ ហ្នឹង ហ៎ មកចេះនេះ បងទ្រាំទីសិនបងស្តុបសិន ចែកមានទុក ដល់ឥឡូវហ៎ ដល់កន្លែងណាត្រៀមរមិញនៅចា ហ៎ តែមួហ่า ដើមទ្រាយគេអម នៅវិញ ត្រៀមអូនមិនអី នៅវិញនៅវិញនៅវិញ ដើមទ្រាយណាបេះផឹកមិញមែន អា អេផ្លូវជាលេខ3ហ្នឹង អេលេខ2 4ណាណា ផ្លូវជាលេខ3ឈប់ទិញថ្នាំផ្លូវជាលេខ3ណោះបាទសុំមក ទុកទឹកគេណូ បើឲ្យទ្រាំទីសិនខ្ញុំហ៎យ៉ាប់ជាងបងឯងទៀតហ៎ ចាំមានផ្ទះនេះអត់មានមនុស្សនៅណា នេះដៃមកជំនាញនេះសត្វដីអឺមីងពូនខ្ញុំហ៎ព្រោះដីពូនេះហ្នឹងមកពីហ្នឹងទៅដល់ក្រោយស្រែស្រែដល់មួយឆ្នាំឆ្នាំធ្វើ ចាំនេះវាលវងនេះมันឈប់នេះ តែផុតភូមិនេះទៅលែងនេះផុតភូមិទៅមានឡៃវាលកន្លែងដុំបឹងដុំបន្លាយយោ យើងឈប់ទៅទៅអង្គុយឡើយណាក៏បានគាត់នោះរើទិញតាស្រែហើយកូនតែប្រុសឥឡូវការអស់មួយឥឡូវអាមួយរៀនពេទ្យនោះចង់ការប្រពន្ធទៀតណាហើយកូនគេគាត់តែរៀនអេពុកតាំងហ្នឹងមើលឈប់ហ៎ឡើងឈប់ទិញអីហើយគាត់លក់ហ៎ផ្ទះគេវាពិបាករឿងផ្ទះគេហ្នឹងបងបងបើឲ្យខ្ទប់សិនបងខ្ញុំមកយ៉ាប់ជាងបងឯង ចៃនេះខ្ទប់ អត់មានណានិយាយអី ណាមានមួយធ្លាយអាចមួយធ្លាយលោមណា និយាយធ្វើផ្ទះកូននេះមកឲ្យទប់សិនបង ទប់បងក៏ទប់សិនណាកូន បងអើយបងឡាន នេះផ្ទះគាត់នេះ ឡានពូមានប្រាំងពូសុំអត់បានចេះរំរំមកអត់ប្រាំង មួយថាទៅដល់ផ្ទះក៏បានដែរ គាត់តាមចាស់វា អមចូលវិញតែកូនណា គាត់អាទឹកទុកបានចាអាកានេះ មែនទេអាកាទុកបានប៉ុន្តែយូរទៅគឺឆ្អល់គូតឆ្អល់ណែនមកចូលគូតមែនវាតែឡៃខ្នល់មែនអាកើតខ្នល់អត់មានឡៃវាទេ នេះបងវា សទះអរេមុខតិចមានវាមុខតិចអរេមុខតិចមុខតិចអត់មានផ្ទះទេ ខ្ញុំស្ដាំដៃនឹងនៅតែកើតទេណានេះស្ដាំនេះនៅកើតទេលិច កើតកើត ហើយនេះហើយលិចឡូវនោះវាមិនជា នេះមុនលិចនេះឆ្វេងនេះ ហ្នឹងបើថាយើងអត់គិតលិចកើតដែរតែក៏កើតណឡូវនេះវាមិនឆាត់តិច តែយើងរត់ផ្លូវនេះលឿននេះណា ដល់អង្គសោមជើងហើយ បើផ្លូវជាតិលេខ3អត់ទាន់ដល់អង្គសោមទេណា អានេះវាមិនឆាត់ ផ្ទះហើយ តែបាទនេះយើងរត់ចិត្តដល់ផ្ទះនេះចាញ់តាតិចទៀតដល់ពាំងដើផុតពាំងដើទៅហ្នឹងហើយណាណាគៀកផ្ទះ ពាំងដើទៅពាំងទី នេះបងវាទេអត់ អត់ទេប្រហែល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 ដុំដុំហ្នឹងអេមិញឈប់ផ្ទះពូហ្មងមានអីខ្ញុំចូលកូនផ្ទះគាត់ trời ơi trời អូណាហើយប៉ាងគឺអញទីអញមើលបគីអញ ដីចុះហ្នឹងឯងដីចុះក៏ហ៊ីតដួលងាប់ នេះណាមិនដើណាមើលតាមហុងស៊ុយមិនដើ អត់ទេអត់ដែលឲ្យតែបងនោមអញចាំដល់ផ្ទះ តាមជើងក្រោយ អត់ទេ បងមានទឹកមានទឹកលៀងស្រា ទេខ្លាចចុះទៅកាប់មុខ ឥឡូវបានឯតាមគឺមានម៉ែ ឥឡូវទៅមុខទៀតណា ទៅមុខ ទៅមុខទៀតបាទទៅមុខទៀត ណាមកចុះលែងណែចើមចោកក្រែងចឹង ទៅមុខទៀតអត់ទេបើតាណាងឆ្លើយថាឈឺនោមម៉ាត់ខ្ញុំចុះភ្លាមនេះ ពូពូក្បៀតឡើងគៀបជើងហ្នឹងគៀបជើងលេងមាត់ហ្នឹង អាអត់តដឹងដឹងចិត្តហ្នឹងអញចង់ឆ្លាយអីចាំឲ្យស្រែកទៀត អញតន់មាត់អញ និយាយតាណាមកយកទុំគឺរ៉ែនោមឡងទេ អត់ទេកើតចេះនឹងបើអញហើមមាត់អាម៉ាត់ច្រូចហ្មងណែលិចផ្លូវបានទលាយនេះល្អដល់ណា ហ្នឹងហើយ ហើយពៀនពៀនហ្នឹងអូ ហើយហ្នឹងហើយ ញ៉ាំស្វាយឆ្លងមកហ្នឹងហើយ នេះចាំទៅមុខទៀតណាបើនេះប្រហែលជាអត់នឹកនៅទេនេះ ទៅមុខផ្ទះឥឡូវ នេះអត់មានណានោះនេះ មានផ្ទះណាមានណា ហ៎ វាប្រៃនេះនេះ ពូអត់ហើយបង វាអត់ឡើងចុះអា មានយល់ បាយអាផ្ទះ ពុកពុកពុកអានេះបងក៏រត់នោម អូសើហូនចុយហីអត់ไปអាវទៀត នេះសល់ឡៃនោមហើយទៅពេលជួបនេះឡៃនោម ខ្ញុំថយឡានចូលឯតាហើយគេ ហើយលោឡៃកាច់ជ្រុង ចត ពេលអញឃើញមកបណ្ដើហើយណា អត់ទេខ្ញុំថាមានពីរនាក់ហ្នឹងគាត់មានបានទេខ្ញុំថា អា បាយនេះ ចេញមកចេះកាច់ជ្រុងនេះមានបាំងបីអញអូម៉ូតូចេញហ៎លោកញ៉ែញ៉ែអញអត់អូចេញចុកចុយអញអូថ្ងៃទៅអញលើអញអញលើ អូនោះប្រុសឲ្យស្រីហ៎ ស្រីស្រី អូនេះស្រីឲ្យស្រីដែរណា ឯពួកកង់បីដែរអញ្ចឹងហ៎បងអូយមូហេតុនេះបឡានវិញចតអត់អីបងម៉ូតូឯងកង់បីចតទៅផ្ទះបាច់ទៅឲ្យយីបែតលេងឲ្យ បែកអញ្ចឹងណាប្រាក់ទៅស៊ី ថាឲ្យពេកលក់ស្អីគេ ចាម៉ូតូនោះ វាចូលទិញអីគេហ្នឹងហើយចតម៉ូតូហ្នឹងទិញថានេះមនុស្សចូល ឯងទិញឡានចូលរួចប៉ុណ្ណាដែរ ហើយតឡានចតអត់ស្រែក គេថាបឡានចតអត់ផ្ទះបាញ់បើម៉ូតូអាស្ដាប់អីសិតតែចតផ្ទះបាញ់ចាស់ផ្ទះគេ នេះមើលនេះ ផ្ទះគេអត់ថាទេ ហ្នឹងដំបងតាំងនេះ នេះបាំងនេះបាំងនេះ នេះឯងរត់មកបែកមក ផ្លូវបាត់ហើយ đâu cũng bỏ nó bỏ lan trô mà ទៅចូលផ្ទះគេហ៎ ផ្ទះបាឡែង ឈប់ហ្នឹងណាអាតែបាត់អីបាត់ចូលទៅអី អត់ទេដៃហ្នឹងខ្ញុំទៅទិញម៉ែទៅទិញម៉ែ nó ta lên mà lấy thế nè nó ôm nó mà ôm cái lấy nó nó ra ចូលដល់នោះហ្មងនោះមុខនោះហ្មងនោះ អញ្ចឹងព្រៃមកកណើណែមើលនោះ អរេរឡៃបាត់ មកញ៉ៃញ៉ៃដល់ អូអូនលេចបាត់ហើយ ហ៎ អូនលេចបាត់ហើយ ហេឲ្យលិចទៅ យ៉ាត់យ៉ាត់យ៉ាត់អីផងក្នុងបាទបងរួច អត់ទេអត់ទេអត់ផងហ្នឹង យ៉ាត់ធ្វើមើលទៅលេចគុំរួចទេ បងអីឡាយគេទូលគេ ដីវៀនណា đây kia là đây nó đây kia đo giùm ca luôn mà ចូលទប់ទឹកអស់1000នេះគេឃើញមើលតែមានអត់ អត់ទេអត់ទ្រាំបាន nó còn sắp không phải